បាទសូមស្វាគមន៍មកកាន់ Channel MSM Math វីដេអូនេះគឺខ្ញុំលើកយកពីលំហាត់តកតងនឹងចំនួនកំភ្លេចដែលលំហាត់នេះគឺប្រឡងទៅសិក្សានៅសាធារណរដ្ឋប្រជាមានិតចិនឆ្នាំ2019ដែលប្រធានមហាត់មានដូចតទៅនេះបាទដោះស្រាយសមីការក្នុងសំណុំចំនួនកំភ្លេច C ពី Z ក្រេដកតា5បូក E ឬ3កតា Z បូក2កតានឹង1បូក E ឬ3ស្មើមក0ដែលគេឲ្យសរសេរឫសនៃសមីការនោះជាទម្រង់ត្រីកោណមាត្រដោយតាងអាល់ហ្វាជារឹសដែលមានម៉ូឌីលស្មើនឹង1ហើយបេតាជារឹសមួយផ្សេងទៀតបន្តមកទៀតសំណួរទី2គឺតគ្នាកំណត់ចំនួនពិត x វិញដើម្បីឲ្យកន្សោម1បូក ex ចែកនឹង1ដក ex ស្មើនឹងអាល់អាល់ហ្វាបាទឥឡូវយើងទៅមើលដំណោះស្រាយទាំងអស់គ្នាមួយដោះស្រាយសមីការនៅក្នុងសំណុំចំនួនកំភ្លេច c ដែលសមីការមានទៀងជាងមកបាទជាទូទៅនេះជាសមីការ degree ទី2បន្តែ degree ទី2នេះមានគុណវាជាចំនួនផ្លិចនេះអញ្ចឹងក្បួនទូទៅវាមួយគឺយើងដោះស្រាយតាម discrete ណងមកស្រួលណាតែប៉ុន្តែមានវិធីច្រើនការដោះស្រាយដែរប៉ុន្តែវិធីខ្លះក៏ងាយវិធីខ្លះក៏មានការលំបាកដែរតែវិធីទូទៅមួយគឺយើងប្រើតាម discrete ណងដែលយើងហៅថា delta delta ណាបាទជាដំបូងយើងត្រូវស្គាល់មានគុណសិនមានគុណ a ប៉ុន្មាន b ប៉ុន្មាន c ប៉ុន្មានកុំឲ្យមានការប៉ុនច្រឡំបាទនេះមានគុណ a b a 2 b អញ្ចឹង c ប៉ុណ្ណឹងមកយើងរូបមន្ត data discrete ណង data សម b គេរេ10ណង ac ណាគេមានគុណ b នេះគេយកវាដាក់ជា over ray មកបាទអញ្ចឹង b គេរេ14ណង ac យើងលៀតទៅសញ្ញាដក over ray រួមនេះគឺកាលណាលើកជាគេរេអញ្ចឹងសញ្ញាដកហ្នឹងបាត់ហើយវាគឺបាត់សញ្ញាដកហ្នឹងអញ្ចឹងបងប្អូនពលិតអានេះតាមរូបមន្ត a + b over ray មកចាត់ទុកថានេះ a អានេះ b មកហើយលើកជា over ray អញ្ចឹងពលិតបានចឹងបាទ a គេរេ25 5 គេរេ25ហើយ2ដង ab វាបាន10ឬ 3e អញ្ចឹងមក2ដង គុណ 5អញ្ចឹងណាហើយនេះ b លើកជាគេរេអញ្ចឹងវាជាប់ e ជាប់អីមកអានេះគុណមក4 2ដង 8 8 2ដង 16អញ្ចឹងគុណនឹងវាដក16គុណចូលទៅបានដក16ដក16គុណនឹង e ឬ3បាទអញ្ចឹងកន្លែងទៅនេះបញ្ជាក់បន្តិចណាបូក e ឬ3 over ray អញ្ចឹងកន្លែងហ្នឹង e គេរេវាចេញជាដក1ដក1គុណបូកជាដកកន្លែងហ្នឹងអូគេរេមួយរឹសនេះអស់មិនសល់តែលេខ3អញ្ចឹងកន្លែងហ្នឹងវាទៅជាដក3អញ្ចឹងខ្ញុំបន្តលេខយីមក25ដក3នៅសល់22អញ្ចឹងហ្នឹងលេខតាមលេខណាអត់មាន e នេះ25ដក3សល់22 22ដក16សល់6អាហ្នឹងផ្នែកផ្នែកពិតណាផ្នែកនិមិត្តវាគឺ10ឬគេរេនេះ 3e 10 16ឬគេរេនេះ 3e ដែរអញ្ចឹងទូទៅមកបានរបៀបនេះអញ្ចឹងផ្នែកពិតវា6ផ្នែកនិមិត្តវាគឺ16ឬ 3e បាទអញ្ចឹងដើម្បីឈានទៅរករឹសសិតអង្គសិតដឺវាបានតើយើងររឹស data នេះហើយទៅណាស្រួលប៉ុន្តែដោយសារតែ data នេះវាជាតម្លៃវាជាប់ជាចំនួនកំភ្លេចនេះកាលណាយើងពាក់រឹសគេរេទៅវាជាប់កំភ្លេចមួយទៀតគេដែរទុកអញ្ចឹងឯងបងត្រូវព្យាយាមបំលែងកន្សោមយ៉ាងណាឲ្យកើតជាកន្សោមកំភ្លេចលើកជាអូរ៉េមួយបានណាអញ្ចឹងវិធីសាស្ត្រនៃការបំលែងគឺយើងបំលែងតាមមុនអូរ៉េយើងសន្មតអញ្ចឹងណាបាទនេះយើងសន្មតថា6 16ឬ 3e នេះគឺវាមានតម្រងបែបអញ្ចឹងណា a គេរេ12ដង ab បូក b គេរេតែបាត់បូក b គេរេពាក្យច្រើនគេស្ទីដល់ក្រោយឥឡូវខ្ញុំស្ទីដាក់មុខអញ្ចឹងសន្មតថា a គេរេបូក b គេរេគឺស្មើ6ហើយអានេះវាត្រូវនឹង2ដង ab នេះផ្នែកនិមិត្តនេះ
កណាបំលែងអញ្ចឹងបានមករកអាចឃើញរក B ឃើញមកជាអាយសេអូរេនេះបានហើយអញ្ចឹងផ្ដើមចេញពីនេះយើងសន្មត2 PR គុណ B ស្មើ6នេះមកហើយយើងចែករក AB អានេះចាំទៀងទាត់ក្រោយទៅណាជារបៀបគិតចេះថែមឲ្យតិចណាអឺនេះយើងស្រួលមានគុណ2សងខាងយើងសន A គុណ B គឺស្មើនឹងបាន3ឬ 3e បាទហើយពេលនេះជ្រើសរើសមកណាឥឡូវជ្រើសរើសយក a ស្មើ3 b ស្មើនឹងឬ3គុណ e ជាងមុនណាអឺការជ្រើសរើសវាអាចជាងកាលវាអាចត្រូវជាងកាលទៀតក៏វាអាចខុសដែរប៉ុន្តែត្រូវព្រៀងទាត់សិនទៀងទាត់តាមនេះតើយក a លើកជាងរ៉េបូក b លើកជាងរ៉េផលស្មើ6អត់បើស្មើមានន័យថាការជ្រើសរើស a b ត្រឹមត្រូវហើយចុះខ្ញុំទៀងទាត់ឲ្យមកទាំង a ការ៉េបូក b ការ៉េចុះទៅ a ដែលយើងជ្រើសរើសមិញគឺ3 3លើកជាងរ៉េ4អូ b ការ៉េបូក b ការ៉េតែនេះលើកជាងការ៉េអស់ឬ e លើកការ៉េចេញសញ្ញាដកវិញចឹងអស់ឬនៅសល់3ចឹង9ដល់3គឺស្មើនឹង5 6ចឹងឃើញថា6នេះគឺដូចនេះដូចយ៉ាងនេះចឹងមានន័យថាការជ្រើសរើស AB វាកន្លែងនេះវាត្រឹមត្រូវហើយចឹងក្រោយពេលជ្រើសរើស AB ត្រឹមត្រូវមកយើងនឹងសេតតាមរបៀបចេះនេះ6នេះត្រូវបានបម្លែងទៅជា9ដល់3នេះ3ដាក់ក្រោយវិញចឹងមានន័យថាអន្សមនេះវាអត់នេះ A ការ៉េអត់នេះ2ដង AB អានេះ B បូក B ការ៉េចឹងបម្លែងទៅសញ្ញាបូកបម្លែងរបៀបនេះណាទី9វាស្មើនឹង3រេហើយដក6ឬ3នេះ2ដង AB ក្នុងហ្នឹងហើយហើយបូកដក3នេះយើងបម្លែងទៅជាបូកវិញណាដើម្បីត្រូវ B ការ៉េអញ្ចឹងដើម្បីបានបូកបានតែសញ្ញាដកយើងសេទៅជា E ការ៉េទៅណាហើយ3នេះដើម្បីសេចំនួនជា O ការ៉េបានតែយើងដាក់ឬការ៉េវាអញ្ចឹងអញ្ចឹងចូលរៀងហ្នឹង A ការ៉េដក2ដង AB ឬ B ការ៉េអញ្ចឹងស្មើ A ដក B O O ការ៉េចុះពេលនេះយើងរកឬការ៉េមកពាក់ឬការ៉េនៃ data ពី dataនេះរកឃើញប៉ុណ្ណេះពាក់រឹសនឹងដែរទាំងស្រមូលរឹសអស់បាន3ដកឬករេនៃ 3e អញ្ចឹងទៅរឹសវាទៅតោសដើនេះរូបមុនណាដក b តែ b យើងមានសញ្ញាដកធៀបវាទៅជាបូកវិញហើយនេះហើយបូកដកឬដតាយើងគិតពីករណីមកគិតម្ដងបូកម្ដងដកឥឡូវយើងយកអាបូកមុនចុះខ្លៃនេះគិតសញ្ញាបូកសិនចាំគិតដកក្រោយអញ្ចឹងបន្តមកនេះម្ដងនេះបូកណាយើងឃើញថាអានេះមកនេះអស់ហើយអានេះបូកអានេះអស់ដកអានេះអស់អញ្ចឹង5បូក3 8 8 4បាន2ហ្នឹងគាត់ស្អងនេះមកសាត់ដើមឡងយកសញ្ញាដកគុណចូលសញ្ញាដកពីមុននៅកន្លែងនេះគុណចូលមកអានេះវាទៅជាដក3នេះបូកវិញពេលនេះវាអត់អស់ដូចមុននេះអញ្ចឹងដកលេខ5ដក3នឹងសល់2 3រឺករេនេះ3បូករឺករេនេះ3បាន2ដងរឺករេនេះ3ហើយយើងអាចទួលមក2លើ4បាន1លើ2 2រឺករេនេះ3លើ4ទៅបានប៉ុណ្ណេះណាបន្តមកទៀតយើងគេឲ្យសេនេះសេរឺនៃសមីការជាតម្រងត្រីកោណមានដោយតាំងអាល់ហ្វាជារឺដែលមានម៉ូឌូលស្មើ1អញ្ចឹងយើងសេជាតម្រងត្រីកោណមានសិនមកបាទនេះកាត់អងកាត់អង2ហើយ2ហ្នឹងបម្លែងជាតម្រងត្រីកោណមានបានសេវិបនេះបម្លែងអញ្ចឹងណាតើពុទ្ធយើងគុណទៅដូចដើមដែរស្មើ2ដែរតែមួយត្រូវកូមុំ0ហើយ0ត្រូវស្នេះមុំ0គឺមិនមុំនេះដូចគ្នាណាត្រូវតែវាអង្សដើអានេះវាចូលបម្លែងពិសេសតែម្ដង1លើ2ត្រូវកូមុំផៃលើ3
ឬ3លើ2ត្រូវសនីនិមុំហើយទៅបើអញ្ចឹងនេះទម្រង់ទៅកោណវាពេញលេញគេឃើញថា z អងនេះវាមាន model វា2 z ដើមមាន model 1អញ្ចឹងយើងជ្រើសរើស alpha បេតាបានអញ្ចឹងគេបានគេឲ្យតា alpha ជារឺដែលមាន model ស្មើ1អញ្ចឹងមានន័យថា alpha យើងវាស្មើនឹង z ដើមនេះវិញណាវា z ដើមដោយសារនឹង model វា1ណាអញ្ចឹងបេតាវាទៅជា z អងវិញបាទប៉ណ្ណឹងអញ្ចឹងយើងបានចប់សំណួរទី1ពេលនេះសម្រាប់ការមានរឺប៉ណ្ណឹង alpha បេតាទៅបើចឹងចូលសំណួរទី2ថាកំណត់ចំនួនពិត x ដើម្បីឲ្យកន្សោម1បូក ex លើ1ចែកលើ1ដក ex ស្មើ alpha អញ្ចឹងយើងអាចស៊ីបានកន្សោមហ្នឹងមកវាស្មើ alpha តែ alpha យើងគឺយើងរកឃើញពីមុនមកគឺ1បូកឬ 3e លើ2គឺមិនដាក់ពី3ដៃឡើយដាក់រួមវិញណាកន្សោមនេះយើងសេស្រួលមើលយើងអាចប្រើវិធីស្មើបានគុណខ្វែងពីនេះគុណមកតានេះណាហើយ1ដក EX នេះគុណមកណេះវិញអញ្ចឹងគឺបានរបៀបនេះគេអស់ពាក្យបៃគុណខ្វែងអញ្ចឹងមកពីណេះ1ដក EX គឺតាមកនេះគុណពលិទ្ធមកនេះគុណ2ចូលមកបាននេះ2បូក 2XE ហើយនេះយើងគុណមក1គុណ1បាន1នេះ1គុណនឹងដក XE បានដក XE រឹសរេនៃ 3E គុណ1បានរឹសបូករឹសរេនៃ 3E អានេះគុណមកចេះមកវាបានដក X ឬ3 E ប៉ះ E ឡើង E រេបន្តមកទៀតយើងគិតតិចមកអានេះមានកន្លែងណាទូទាត់នេះអាណាមាន X យើងលើកវាមកអង្គទី1អស់បាទអានេះមាន X ដែរប៉ុន្តែមុននឹងលើកទៅយើងគិតសញ្ញា E រេដក1ដក1គុណសញ្ញាដកទៀតវាចេញកន្លែងបូកមួយនេះបូកកន្លែងនេះ X ឬ3បាត់ E តើវាទៀតយើងអាណាដែលមានអីយើងលើកមកអង្គទី1អស់បាទរបៀបនេះណានេះ 2HE នៅដដែលហើយអានេះដកដក HE នៅណាយើងលើកវាមកអង្គទី2មកបានបូកនេះហើយអាកន្លែងនេះបូក X ឬ3មកលើកវាមកអង្គទី1ដែរវិញវាទៅជាដកវិញបន្តមកទៀតលេខ1នេះមានស្រាប់បូកឬ3ឬរេនៃ 3E មានស្រាប់អានេះឲ្យមាន X គេសញ្ញាបូកលើកមកណាបានបានដកចឹងទូទាត់មកនេះបាន3ដងហើយបាទនេះបាន3ដង XE ដក X បាទមានន័យថាយើងបានចេះសរុបអានេះទៅអូទៅទៀតហើយគេតាមមិនចឹងបើ slide អត់បានបើចឹងដោយសារតែទីកន្លែងនេះចេះណាអានេះ 2XE មកយើងបាន3ដងអីពីកន្លែងហ្នឹងហើយដកនេះ x ពី3នេះហ្នឹងហើយហើយយើងបានរបៀបហ្នឹងមកបានកន្លែងនេះយើងមាន x ជាកត្តាទី x ចេញហ្នឹងសល់ 3e នេះទី x ចេញសល់ឬ3ណាហើយកន្លែងយើងទូទាត់ទៅ1ដក2ទៅដក1ដាក់ក្រោយអានេះដាក់មុខវិញអានេះយើងអាចរុញតាមពិតទៅយើងអាចរុញអានេះអាកតាផលគុណនេះវាមកខាងនេះមកចែកយ៉ាងហើយគុណកំ plex ឆ្លាស់ពី3ដល់ប៉ុន្តែខ្ញុំអត់ចង់ធ្វើអញ្ចឹងទេខ្ញុំបំលែងយ៉ាងនេះវិញណា3នេះខ្ញុំអាចសេទៅជារឺរេនៃ3ឬជារេបានបាទអញ្ចឹងពេលហ្នឹងកន្សោមនេះវាមានកតាផលគុណមួយមកជាចេញបានមួយទៀតទាញរឺ3ចេញមកអានេះរឺ3រេទាញរឺ3ចេញមួយសល់រឺ3មួយទៀតហើយនៅ E
បាទកន្លែងនេះអត់មាន e ទេខ្ញុំទោះកន្លែងនេះមាន e ទេខ្ញុំឆ្លងដែរអាចារ្យនេះវាអត់មាន e ទេមាន e ទេយើងក្រោយពេលអញ្ចឹងបានមកយើងបានទីឬ3ចេញទីឬ3ចេញសល់មានគុណ1សញ្ញាដកចឹងយើងអាចសម្រួលកន្សោមនេះបានហើយនេះកន្សោមនេះហើយនេះអញ្ចឹងអានេះសល់មានគុណវា1ហើយអមគុណ1អញ្ចឹងមកអញ្ចឹងនិយាយបាននេះអាគេទៅដល់ x គុណនឹងឬ3ស្មើមានគុណ1នេះណាអញ្ចឹងទីរក x មកយើងបោះមានគុណឬ3មកនេះបាន1ចែកឬ3ហើយបាត់រ៉ាឌីកាល់ធៀប3ទៅបានបើអញ្ចឹងវីដេអូយើងអស់ប៉ុណ្្នឹងហើយអរគុណសម្រាប់ការចូលរួមទស្សនា